มนุษย์ยืงสำคัญสำหรับครูไหนนะโกนเชื่อที่สโลลังในขนมลูกนี้ตาไว้ได้หล่อเชียงเกสำหรับมนุษย์ยืงคือครูนยืงเชี่ยมนุษย์หล่อนังไงบ่ยืงเชี่ยมนุษย์อักระเมียนจัดบาปประพฤติตุจริตหอดกระวินัยเบียดเบียนเนี่ยดตยตัวใบยืงเมียนในดมปิดพนมเบียนังสมบัติเซมเซนเตียดโป้เปียอย่างนาก็ได้ก็ยืงมันอายหล่อบานได้ผู้รู้ยืงเชี่ยมนุษย์อักระสลายแต่หายมนุษย์ยืงรวมไปสลายครูนายតែងគាំទ្រខ្លួនឯងតម្កល់ខ្លួនឯងក្នុងកន្លែងក្រណបាឬកន្លែងខ្ពស់ប៉ុន្តែនៅក្នុងសភាពបែបនេះគួរត្រូវប្រយ័ត្នឲ្យណាស់ចំពោះកំណត់ម្យ៉ាងដែលគិតថាបើយើងមានប្រាក់ច្រើនយើងនឹងក្រណបាព្រោះបើគូនមិនបានប្រយ័ត្នចំពោះកំណត់នេះទេគូននឹងធ្លាក់ចុះក្នុងទីដ៏ថោកទាបដោយសារការប្រព្រឹត្តនៅទុច្ចរិតក្នុងបំណងរកប្រាក់កូនត្រូវប្រយ័ត្នចំពោះកំណត់របស់កូននៅក្នុងរឿងផ្សេងៗទៀតច្រើនណាស់ត្រូវប្រយ័ត្នកំណត់ចង់សប្បាយត្រូវប្រយ័ត្នចិត្តស្រឡាញ់ជាដើមព្រោះថាមនុស្សយើងសំខាន់សម្រាប់ខ្លួនឯងដល់ក្រៃលែងកូនត្រូវពិចារណានៅកំណាម៉ែឪប្រដៅកូនដូចតទៅប្រាប់ឲ្យកូនធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅឥតមានខ្ចោះដូចគេចោះយកទឹកថ្លាអប់រំក្រើនរំលឹកទួលងាយព្រឹកឪទេសនាប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យានសុចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រាណមនុស្សថ្លៃពុនប្រមាណកុំចោលប្រាណដូរយកប្រាក់ចោលប្រាណស្មើលក់ខ្លួនម៉ែពោស្ទួនឲ្យប្រចាក់មនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អ